ខ្ញុំគណៈអាភិបបានលើកនៅជាដកជាបន្តទៅទៀតនៅក្នុងបជាដកមួយឈ្មោះថាលោលៈជាដកនៅក្នុងកាលនោះព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គទ្រង់គង់នៅក្នុងវត្តចេតពុនដែលលោកអនាថបណ្ឌិកសេដ្ឋីក៏សានថ្វាយត្រង់ប្រពចំពោះភិក្ខុមួយរូបដែលមានសភាពលេះឡោះបានព្រះសម្មាសម្ពុទ្ធសម្ដែងថាភិក្ខុនឹងមិនត្រឹមតែលេះឡោះក្នុងបច្ចុប្បន្នទេសម្បីអតីតកន្លងមកក៏មានមេរយាទការប្រព្រឹត្តបែបនឹងដែរនៅក្នុងកាលនោះភិក្ខុទាំងឡាយក្រាបបង្គំអរតនីព្រះសម្មាសម្ពុទ្ធបរមគ្រូឲ្យព្រះអង្គសម្ដែងអំពីអតីតនិទានតាក់ទងជាមួយនឹងភិក្ខុនឹងព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គសម្ដែងក្នុងអតីតកាលព្រះបាទព្រហ្មទត្តសោយរាជសម្បត្តិនគរពារាណសីនៅក្នុងតកោសិទ្ធិពារាណសីមានមេចុងភៅសម្រាប់រៀបចំអាហារឲ្យផ្ទះលោកសិទ្ធិនឹងបានដាក់កន្ត្រកកញ្ច្រែងសម្រាប់អនុគ្រោះដល់ពពួកសត្វណាចង់មកនៅក៏នៅតាមកន្ត្រកយួរចឹងទៅជាសម្បុកសត្វក្នុងកាលនោះព្រះបរមពោធិសត្វព្រះអង្គកើតជាសត្វព្រាបបានទៅនៅអាស្រ័យនៅក្នុងកន្ត្រកភជួររបស់មេចុងភៅផ្ទះលោកសិទ្ធិនឹងឯងព្រះព្រមពោធិសត្វព្រះអង្គមានចរិយាមេរយាទល្អធ្វើត្បិតតែនៅក្នុងផ្ទះសិទ្ធិកន្លែងចុងភៅសម្បូរមហូបអីឈ្ងុយឈ្ងប់យ៉ាងណាព្រះព្រមពោធិសត្វមិនទៅប្រព្រឹត្តទៅលួចទៅចឹកមហូបដែលຕົកសម្រាប់សិទ្ធិអ្នកផ្ទះនៅក្នុងផ្ទះចុងភៅនឹងទេប្រពត្តិអញ្ចឹងអស់កាយូថ្ងៃមួយពេលដែលព្រះព្រមពោធិសត្វព្រះអង្គចេញហើរទៅរកចំណីនឹងសត្វក្អែកមួយសត្វក្អែកនឹងឃើញព្រះព្រមពោធិសត្វហើរចេញពីផ្ទះសិទ្ធិអញ្ចឹងគិតថាអូផ្ទះសិទ្ធិសម្បូរចំណីច្រើនណាស់ហើយធ្វើម៉េចបានចូលទៅក្នុងផ្ទះសិទ្ធិបានហើយបានចំណីមិនបាច់ពិបាករកហើរអស់កម្លាំងអីទេឃើញតែខ្ជិលសត្វក្អែកហ្នឹងយ៉ាងទៅឃើញព្រះព្រមពោធិសត្វជាព្រាបហ្នឹងហើរចេញអញ្ចឹងហើរតាមពីក្រោយហើរតាមពីក្រោយទៅស៊ីចំណីហ្នឹងក៏តែចឹកចំណីស៊ីគៀនព្រាបហ្នឹងណាសំបីតែចំណីតែខ្លួនអត់ពេញចិត្តអីក៏ដោយណាក៏តែចឹកអញ្ចឹងដែរព្រាបព្រះព្រមពោធិសត្វពោលថាមនីក្អែកអ្នកហើតាមខ្ញុំឲ្យមកចឹកចំណីសំបីដឹងថាចំណីហ្នឹងអ្នកឯងមិនចូលចិត្តតែនៅតែចឹកស៊ីចឹងទៀតទៅមូលហេតុអីចឹងទៅបានរៀបរាប់ប្រាប់ត្រង់ទៅណាថាខ្ញុំចង់ទៅនៅក្នុងផ្ទះរបស់លោកសេដ្ឋីដែរសូមអ្នកជួយនាំខ្ញុំទៅផងបើមិនមានអ្នកទេខ្ញុំមិនអាចចូលទៅនៅក្នុងកន្លែងហ្នឹងបានទេព្រះព្រមពុទ្ធសាសន៍ប្រាប់រៀបរាប់ប្រាប់ច្រើនថាទីកន្លែងហ្នឹងជាកន្លែងដែលចុងភៅនៅហើយគេអនុគ្រោះពពួកសត្វណាដែលមានចរិយាមេរយាទល្អបើសិនជាអ្នកចង់ទៅនៅទាន់តែមានចរិយាមេរយាទល្អមិនប្រព្រឹត្តលួចនៅម្ហូបអាហារនៅក្នុងផ្ទះចុងភៅហ្នឹងឯងក្អែកហ្នឹងក៏សន្យាចំពោះព្រះព្រមពោធិសត្វនឹងព្រះព្រមពោធិសត្វនាំហើចូលទៅមេចុងភៅនឹងពាក់កន្ត្រកនឹងមិនមែនមួយទេច្រើនពីរបីកន្ត្រកចឹងតែឃើញព្រះបរមពោធិសត្វនាំក្អែកទៅមេចុងភៅគាត់ថាអូព្រៀបនេះនាំសម្លាញ់ខ្ញុំមិត្តភក្តិគេមកនៅថ្មីមួយទៀតណាចឹងតែក៏ព្រលឹមឡើងព្រះបរមពោធិសត្វចេះតែប្រាប់ងើបឡើងទៅរកចំណីក៏ទៅជាមួយព្រះបរមពោធិសត្វល្ងាចឡើងហើរចូលវិញទៅដល់យូរយូរទៅចរិតមេរយាទរបស់ក្អែកនឹងខ្ជិល
ថ្ងៃមួយនៅពេលដែលពពួកមនុស្សគេនាំត្រីនាំសាច់យកមកជូនលោកសេដ្ឋីនោះវាច្រើននៅក្នុងចុងភៅនឹងអើតកោពីសម្បុកទៅឃើញកើតគំនិតអាក្រក់គាត់ថាថ្ងៃនេះយើងមិនទៅរកចំណីទេនឹងបានស៊ីត្រីនៅក្នុងផ្ទះបាយរបស់លោកសេដ្ឋីហ្នឹងណាដល់ពេលព្រឹកឡើងព្រះបរមពុរិស័ទប្រពោហៅអត់ទៅទេប្រាប់ព្រះបរមពុរិស័ទតែខ្ញុំឈឺហើយខ្ញុំទៅអត់រួចទេណ៎ឯងទៅចុះខ្ញុំបរិភោគអាហារហ្នឹងមិនរលួយព្រះបរមពុរិស័ទជ្រាបថាធម្មតាអាហារល្មមដែលចូលទៅក្នុងពោះក្អែកហ្នឹងត្រូវតែរលាយហើយមិនរលាយទេច្បាស់ជាក្អែកនឹងខ្ជិលកេកកុកអីមានកម្រងអាក្រក់អីទេប្រាប់ម្ដងពីរដងអញ្ចឹងទៅក៏សន្យាជាមួយព្រះបរមពុរិស័ទណាសន្យាថាទោះជាមិនបានទៅរកចំណីក៏មិនលួចចំណីក្នុងផ្ទះរបស់លោកសេដ្ឋីនឹងដែរព្រះបរមពុរិស័ទចេញហៅទៅរកចំណីបាត់អញ្ចឹងទៅក្នុងកន្លែងទីគូចររបស់ខ្លួនចំណែកក្អែកនឹងធំក្លិនសាច់កលែងចុងភៅនឹងចេះតែអើតកមើលកោពោះគ្រូគ្រូគ្រូចឹងតែនៅពេលដែលមេចុងភៅគាត់ធ្វើមហូបអស់កម្លាំងគាត់ចេញទៅក្រៅជូតញើសជូតអីចេញក្អែកនឹងបោះពួយពីសំបុកមកវឹងមកកលែងហើយចុងភៅនឹងជន់មហូបនឹងចឹកអលាក់ស៊ីចឹងតែណាតែសំឡេងនឹងវាលាន់កកកកកមេចុងភៅឮសំឡេងហ្នឹងចៅក៏ទុយភ្នែកមកឃើញក្អែកនឹងកំពុងតែចឹកមហូបអាហារដែលຕົកសម្រាប់អាសេដ្ឋីហ្នឹងចឹងរត់ចូលមកចាប់វាប់ចាប់ជាប់ហ្នឹងទៅពូលនិយាយច្រើនថាក្អែកចង្រៃយើងឲ្យកន្លែងឯងនៅហើយឯងបែរជាមកស៊ីចំណីដែលជាមហូបពិសេសរបស់លោកសេដ្ឋីទៅទៀតចឹងទៅមេចុងភៅហ្នឹងចាប់ក្អែកហ្នឹងបោចរោមតាន់ដល់អស់ទៅនៅសតក្បាលទេបោចរោមហ្នឹងតែតិចចឹងទៅហើយបុកខ្ញីបុកម្រេចលាយជាមួយប្រេងទៅលាបណាលាបទៅលើក្អែកហ្នឹងអាដករោមកំពុងឈឺលាបអារបស់ក្តៅកាហាយទៅលើទៀតដែលយើងលាបម្រេចចឹងណាដូចលាបម្ទេសចឹងម្រេចហ្នឹងវាខ្ញីផងអីផងបោះចូលនៅក្នុងកប្រង់ហ្នឹងទៅញ័រខ្លួនទៅត្រិតដូចគេប្រឡាក់មលចឹងវាកាហាយផងវាឈឺផងចឹងទៅនៅពេលដែលងេកឡើងព្រះបរមពុរិស័ទត្រឡប់មកពីរកចំណីវិញឃើញក្អែកនឹងត្រូវដេកនៅក្នុងសំបុកអស់រោមអស់រីដឹងថាក្អែកនឹងវាត្រូវប្រព្រឹត្តធ្វើរឿងរ៉ាវបែបហ្នឹងហើយបើមិនធ្វើរឿងអញ្ចឹងទេមិនមានអ្នកណាទៅធ្វើអញ្ចឹងទេដល់សួរនាំទៅដឹងថាអូក្អែកនឹងទៅធ្វើរឿងអញ្ចឹងមែនពូលទោះតែឌីលទៅក្អែកនឹងថាខ្ញុំមិនខំប្រាប់អ្នកឯងហើយអ្នកឯងអត់ស្ដាប់ខ្ញុំប្រាប់ហើយថាកុំទៅប៉ះពាល់កុំទៅក្លៀននៅចំណីកន្លែងចុងភៅហ្នឹងព្រោះជាចំណីរបស់លោកសេដ្ឋីកណ្ណាអ្នកឯងអត់ស្ដាប់ខ្ញុំវាត្រូវក្តៅអន្តរាយអញ្ចឹងពូលរៀបរាប់ច្រើនណាពូលរៀបរាប់ច្អានអញ្ចឹងទៅហើយបានក្អែកហ្នឹងពូលស្ដាប់ពាក្យនឹងហើយទើបពោលទៅតបព្រះបរមពុរិស័ទទៀតណាខ្ញុំមិនមែនជាកុកមានសិរសាទេណាខ្ញុំជាក្អែកណារលោរលួមណាអ្នកទើបនឹងមកដល់ចូលមើលខ្ញុំដែលត្រូវគេដកស្លាបព្រោះមិនធ្វើតាមពាក្យរបស់អ្នកណាអត់ស្ដាប់ពាក្យព្រះបរមពុរិស័ទនឹងគេដកស្លាបគេដករួមអីខ្ទេចខ្ទីអស់ចឹងដែរអានឹងបើទៅលួចចំណីគេចឹងទៅបានព្រះបរមពុរិស័ទពោតបទៅវិញថាមនីសម្លាញ់អ្នកនឹងប្រទះបែបនេះម្ដងទៀតពុំខានណាព្រោះថាសីណាព្រោះថាសិលមារយាទរបស់អ្នកនឹងមិនប្រកបគ្រឿងបរិភោគទាំងឡាយរបស់មនុស្សមិនមែនជាគ្រឿងបរិភោគរបស់សត្វតេតិឆានឡើយណាព្រះបរមពុរិស័ទពូលប្រាប់នឹងទៅថាបានឯងនៅទីកន្លែងហ្នឹងច្បាស់ជាជួបរឿងរ៉ាវអញ្ចឹងម្ដងទៀតហ៎ណាព្រោះអ្នកឯងជាសត្វដែលបដៅក្រអ្នកឯងជាសត្វដែលពិបាកទូមានអាចារ្យមារយាទរបស់អ្នកឯងហ្នឹងគឺអាក្រក់ណានិយាយមិនងាយស្ដាប់ចឹងទៅចឹងទៅព្រះបរមពោធិសត្វពោច្រើនរៀបរាប់ទូមានទៅដល់អ្នកឯង
จีบาประบอกในไอ้ไงได้ยังปราบให้อัศดาพระพรหมสัตว์พิจารณาตั้งแต่ยังในที่นี้เหมือนบานเตี้ยเทพรู้ยังที่เนี่ยนอมไอ้หนึ่งเมื่อไอ้เลยไอ้ยังประพฤติเพื่อเรื่องราวแบบนั้นยังเหมือนไอ้เมียนมกเมียนหมดในที่นั่งเตี้ยเทบัดไงนามุ้ยไอ้ยังติดลุยซีจมในระบอกเศรษฐีนั่งเตี้ยจะบาดจะกิจจับสำหรับจังยอมเตี้ยได้พระพรหมสัตว์นั้นหาจังตะเนยตีกะไหลเตยสกสารบัดจังไทนะจำไหนสัตว์กะเอกนึงเอ็งตรึเมจองเพลนึงโดรูมสลาบในซาลแต่ขบานึงติดจังเตยให้ยกไงยกมาเรจสัตตะระบอกกะดาวระบอกกะหายมันเลียบจมวยเปรย์นึงยัวตรัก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 ในขนมกะปรังสลาบบัดบังสิบัดจังเตยสำหรับในขนมปจีดาหนึ่งมอคือการได้ประสมาสามปุตปองสำแดงบทวเทศนาจับน่ะปิโคได้เลยหล่อนักบานตั้งในขนมอนาเกียมิพอลน่ะจำในไอ้ไดเลยหล่อขนมกาโนบานมอจีปิโคหนึ่งไอ้น่ะจำในปรีบนั่นคือประสมาสามปุตบรมครูในเยื่อนี่ไอ้จังในขนมปจีดอกนั่งไอ้คือจรักอเทศรายนั่งคือเจียกตาสำคัญได้ได้สัตว์ก็ไอ้เตยเปรียบประพรมบริษัทคมนอมมันเอออนุกรุตูมีนปราบปรักปราบหลังเงยปราบยบไว้ปันใต้จรักอเทศรายนั่งวิอัดกายจังเบอร์จรักอเทศรายมันกายเต้ประพฤติกระไออย่างนั้นวินอมอันตรายดอกลูนอาการประพฤติอากาศนั่งมันตรมแต่อันตรายดักล้วนที่เนี่ยดอกเตยในจมเป็นคล้วนก็อันตรายแต่ยังบ้านแปลว่าพระองค์โพธิสัตว์อดเนยเตี้ยเตยบนเนยกะไหลนั่งไงมวยนี่จะบาดเจ็บสลับไอ้กิจจับบานไอ้ตั้งมาลองเตี้ยกี่เบาจะรุมตั้งคล้วนเตี้ยยังหายใจอย่างง่ายจังเตยยังการรู้เนยตีกะไหลน่ะก็ได้บนสันติยืนอดบานเอาปรุงตูมีนการประพฤติเอตยาเมียดยืดบานตรมตรายเตยต้องเบอร์แต่ครูนเพื่อกระแบบนี้แบบนี้มวยนั่งไอ้มันตรมแต่ครูนไอ้ที่ได้จูบในสกัดได้ตกสมบัยเนี่ยเตยได้ในจมเบงครูนยืมก็บอลในสกัดได้ตกเพราะต้องเบอร์ระบอกครูนนั่งได้ยังกระนั้นมาเพียบจะรวมประมาณนั่งในสองกระต่ายมุมเลี้ยจมรานเปอร์เลีย